ចាសួស្តីបងបងឥឡូវខ្ញុំមានជាប្រភេទកភ្លើង brand by exot brand របស់សូរូណាបងបងចាប្រភេទនេះដែរគឺមកមកល្មមអត់ធំពេកអត់ទូចពេកបងបងសម្រាប់អូនធំ6ឆ្នាំទៅ8ឆ្នាំអាចគាត់អាចកាន់លេងបានចាប្រភេទសាច់គឺប្រភេទគេហៅជ័រស្អាតណាបងបងស្អាតនេះគឺប្រភេទ brand កភ្លើងរបស់ brand exot ហ្មងណាប្រភេទគ្រាប់វាមកមួយសេតបងបងអាចទទួលបាន6 10គ្រាប់ជាមួយនឹងគេមានបងមួយសម្រាប់ដាក់គ្រាប់ហ្នឹងបងហើយអាចសុកចូលកភ្លើងទៅយើងទីបាញ់ទីងបាញ់ហ្មងបងចាអាចអាមវាបាញ់អាមវាបាញ់ទៅវារត់មករហូតចឹងទៅវាសបាយលេងមិនបាច់ដាក់គ្រាប់ដាក់តែម្ដងទៅក៏ដាក់បាញ់មករហូតចឹងបងចានេះដូចទំហំដែរក៏កាន់គឺមកល្មមហើយកម្លាំងវាក៏មកល្មមដែរអត់ខ្លាំងពេកអត់តិចពេកទេបងចឹងសម្រាប់បងបងឬក៏អូនអូនដែលគាត់ចូលចិត្តប្រភេទកភ្លើងនេះធ្វើការកំងបានអរគុណច្រើនបាយបាយ